ថ្លែងនៅក្នុងកិច្ចប្រជុំលើកទី2គណៈកម្មការអន្តរក្រសួងក្នុងការសម្របសម្រួលរួមសម្រាប់អនុវត្តគម្រោងស្តីពីការពង្រឹងសមត្ថភាពលើការគ្រប់គ្រងការបំពុលទឹកកាលពីរសៀលថ្ងៃទី11ខែមីនាឆ្នាំ2025ម្សិលមិញនេះឯកឧត្តមអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានឲ្យដឹងថាគិតមកដល់ពេលនេះក្រសួងបរិស្ថានរកឃើញមានក្រុមហ៊ុនចំនួន7ហើយបានលួចបង្ហូរទឹកកខ្វក់ចូលទៅក្នុងប្រភពទឹកស្អាតរបស់កម្ពុជាយើងឯកឧត្តមបន្តថាក្រុមហ៊ុនទាំងអស់នេះក៏ត្រូវបានក្រសួងចាត់វិធានការច្បាប់រួចមកហើយដែលក្នុងនោះមានក្រុមហ៊ុនចំនួន4កំពុងអនុវត្តតាមច្បាប់ខណៈក្រុមហ៊ុនចំនួន3បានធ្វើការសំទោសនិងទទួលការផាកពិន័យបាទការឲ្យករណីដទៃទៀតមាន3ករណីដែរដែលគាត់បានទៅដឹងខ្លួនហើយគាត់សុំទោសបាទហើយគាត់ក៏បានធ្វើការកែតម្រូវបង្ការផាកពិន័យទៅវិញដែរអញ្ចឹងទេឥឡូវនេះយើងមានក្រុមហ៊ុន4ដែលនៅក្នុងដៃរបស់យើងដែលកំពុងតែយើងឲ្យអនុវត្តច្បាប់ហើយគាត់មិនទាន់អនុវត្តហើយមានក្រុមហ៊ុនមួយទៀតគាត់តវ៉ាបាទគឺព្រែកមួយនឹងគាត់បំពុលទៅយប់ឡើងគឺស្អុយប្រជាជនឈប់រស់នៅបានបាទ3ឆ្នាំមកហើយដល់យើងរកឃើញយើងចាប់ទៅគាត់ឡើងមកជួបខ្ញុំគាត់តវ៉ាថាគាត់បដិសេធគាត់អត់មានធ្វើទេហើយក្រសួងបរិស្ថានក៏បានចុះទៅម្ដងទៀតយកសំណាក់ទឹកទៅសភាប្រជាជនដែលរស់នៅតាមស្ទឹងហ្នឹងបាទហើយប្រជាជនគាត់ជាសាក្សីឥឡូវនេះប្រជាជនតាមមាត់ស្ទឹងនឹងអស់គាត់ធ្វើសាក្សីទាំងអស់ឲ្យយើងថាក្រុមហ៊ុននឹងពិតជាបានបង្ហូរទឹកកខ្វក់ចូលធុងក្លិនធ្វើឲ្យខូចទឹកស្ទឹងទៅមូលតែម្ដងទី1ការបំពាក់ឧបករណ៍តាមដានគុណភាពទឹកនឹងគ្រាន់ជាការអនុវត្តសម្រាប់អន្តរការទេនៅពេលដែលយើងមានក្រុមហ៊ុនតែមិនអនុវត្តតាមច្បាប់យើងបំពាក់នៅពេលដែលក្រុមហ៊ុនអនុវត្តតាមច្បាប់រួមគ្នាស្រឡាញ់បរិស្ថានហើយរួមគ្នាអនុវត្តតាមគោលការណ៍បរិស្ថានមិនពាក់ទេអានោះប៉ុន្តែកលៈទេសៈនេះយើងត្រូវបំពាក់ព្រោះយើងកាលណាមានចោលយើងចាំបាច់មានបលិសហើយទៅពេលណាអស់ចោលចាំបាច់មានបលិសទៅស្អីទៀតហ្នឹងអញ្ចឹងហើយបើយើងបំពាក់ឧបករណ៍តាមដានគុណភាពទឹកតាមបឹងបួរហ្នឹងគឺរាល់ព័ត៌មានទាំងអស់គឺមកក្រសួងបរិស្ថានអត់មានឆ្លងកាត់ពីណាទេអញ្ចឹងយើងដឹងព័ត៌មានជាក់លាក់ច្បាស់លាស់នឹងទាន់ហេតុការណ៍តែម្ដងហើយអត់ខ្លាចទេតិចទៀតខ្ញុំដាក់នៅក្នុង Facebook ដើម្បីឲ្យយើងមើល live ហ្មងទៅបន្តផ្ទាល់ហ្មងទៅបាទរោងចក្រណាធ្វើពលហូរមកពីណាមកមើលទៅមើលឃើញទាំងអស់នេះទៅបាទហើយរួមគ្នាជួយគ្នាទៅបាទបរិស្ថានដើម្បីទាំងអស់គ្នាទេបើតាមឯកឧត្តមរដ្ឋមន្ត្រីដដាលកិច្ចប្រជុំលើកទី2គណៈកម្មការអន្តរក្រសួងក្នុងការសម្របសម្រួលរួមសម្រាប់អនុវត្តគម្រោងស្ដីពីការពង្រឹងសមត្ថភាពលើការគ្រប់គ្រងការបំពុលទឹកនេះគឺមានសារៈសំខាន់ណាស់ដែលជាការផ្ដោតការយកចិត្តទុកដាក់ក្នុងការពង្រឹងសមត្ថភាពរបស់មន្ត្រីរាជការពិសេសមន្ត្រីក្រសួងបរិស្ថានឲ្យចេះគ្រប់គ្រងតាមដាននិងពិនិត្យគុណភាពទឹកកិច្ចប្រជុំលើកទី2នេះក៏ផ្ដោតសំខាន់ទៅលើទឹកស្ទឹងព្រែកត្នោតដើម្បីធ្វើយ៉ាងណាឲ្យទឹកស្ទឹងព្រែកត្នោតមានគុណភាពល្អផងដែរពីនាងខ្ញុំអេសាហាសាណា PNN ភ្នំពេញ